បញ្យលអត្ថន័យឃ្លាខ្លះ to keep one's word to keep one's word នេះគឺជាឃ្លាខ្លះដែលយើងអាចប្រើដើម្បីមានន័យថារក្សាពាក្យសម្ដីឬក៏រក្សាការសន្យារបស់យើងមានន័យថាបើសិនជាយើងសន្យាថានឹងធ្វើអ្វីមួយយើងនឹងធ្វើរឿងនោះដើម្បីរក្សាទំនុកចិត្តដែលអ្នកផ្សេងមានលើយើងវាមានន័យស្តីនឹងឃ្លាថា keep one's promise ផងដែរឧទាហរណ៍ she kept her word to donate part of her earnings to charity មានន័យថានាងបានរក្សាការសន្យារបស់នាងថាឧបត្ថម្ភផ្នែកនៃចំណូលរបស់នាងទៅកាន់សប្បុរសធម៌នៅក្នុងភាសាអង់គ្លេសមានឃ្លាជាច្រើនទៀតដែលយើងអាចប្រើដើម្បីមានន័យស្តីនឹងឃ្លាថា to keep one's word ឬក៏ to keep one's promise ដូចជា to fulfill a promise to honor one's commitment to stand by one's word to follow through be true to one's word ចំណុចមួយដែលអ្នកទាំងអស់គ្នាអាចនឹងកត់សម្គាល់ថាពាក្យ once ត្រង់នេះសំដៅលើលេខ1ហើយមាន apostrophe s មែនទេនឹងគឺសំដៅលើកម្មសិទ្ធិគុណនាមកម្មសិទ្ធិដែលអាចជា my your are there អានឹងអូខេយើងអាចចំនួនដោយត្រង់ពាក្យ once នឹង